បន្តទៅទៀតមិនខុនឆៃជំរាបសួរលោកគ្រូពីចង្អាយបាទជំរាបសួរខ្ញុំបានឃើញផេកមានផេកជាច្រើនបានផុសរិះគន់លោកគ្រូមានផេកមួយនោះលើកឡើងថាបើបួសជាលោកហើយសឹកមកវិញគឺមានតែជាជនបរាជិកទេគឺជាជនបរាជ័យទៅបើបរាជ័យហើយកុំទេសនាប្រដៅគេមួយម៉ាត់លះកិលេសពីរម៉ាត់លះកិលេសជ្រិញណាស់ចាស់គ្រូសានសុជាហើយឃើញមានអ្នកខមិនចូលទៅថាឲ្យលោកគ្រូច្រើនណាស់ខ្ញុំស្ដាប់លោកគ្រូល្បាក់ជាង10ឆ្នាំមកហើយតែមិនបានសិក្សាព្រះអភិធម្មទេនៅពេលដែលឃើញគេថាអីប៉ះពាល់លោកគ្រូបន្តិចមានអារម្មណ៍ថាដូចប៉ះកង្កិចចិត្តខ្ញុំដែរបើខ្ញុំបានសិក្សាអភិធម្មដែរនោះប្រកបជាមិនមានចិត្តខឹងតបទៅវិញទេខ្ញុំបានព្យាយាមមើលវីដេអូលោកគ្រូកាត់បង្រៀនដែរតែមិនយល់សោះលោកគ្រូធ្លាប់ស្ដាប់លោកគ្រូតែអភិធម្មបើរៀនម្នាក់មិនមានការព្យាយាមទេតែបបួលគ្នារៀនហើយនៅតែមិនយល់មិនដឹងយ៉ាងម៉េចគូមានក្រុមហ្នឹងមានក្រុមហើយមានអ្នកដែលចេះក្នុងហ្នឹងបបួលគ្នាមែនប៉ុន្តែបើគ្នាមិនសូវចេះអាហ្នឹងក៏អត់មានផ្លូវអីដែលឲ្យរីចម្រើនដែរអញ្ចឹងបើយើងបកកើតក្រុមជំនុំគ្នាក៏ដោយក៏គួរតែមានអ្នកណារៀងឆ្លាតបន្តិចបានអ្នកឆ្លាតហ្នឹងយោងយើងឲ្យអាចបញ្យល់យើងបានអញ្ចឹងណាហ្នឹងហើយរឿងទេសនាមិនទេសនាខ្ញុំធ្លាប់និយាយម្ដងហើយប៉ុន្តែខ្ញុំឲ្យគិតអញ្ចេះគិតថាតាមមាគារបស់ព្រះអង្គណាគិតថាបើវាមានប្រយោជន៍យកទៅអញ្ចឹងណាហើយបើអត់ប្រយោជន៍ខ្ញុំខ្ចីស្ដាប់អញ្ចឹងណាហ្នឹងហើយពីព្រោះកន្លែងហ្នឹងវាអត់មានជាការបខិតបខំអីទេមិនតែស្ដាប់ខ្ញុំទេស្ដាប់នរណាក៏ដោយគ្រាន់ថាបើវាអត់ប្រយោជន៍អីទេក៏បាត់ចោលបើថាគិតថាមានប្រយោជន៍ដែរស្ដាប់លេងទៅមានអីអត់មានដាក់ទុនអីទេឃើញទេដូចខ្ញុំនិយាយអញ្ចឹងខ្ញុំអត់មានឲ្យបងប្អូនដាក់ទុនអីទេមិនចង់ស្ដាប់គឺបានដូរប៉ោះបានគ្រប់ពេលវេលាដូច្នេះវាជាធម្មតាមិនឲ្យពួកគាត់និយាយក៏មិនបានដែរពួកគាត់អត់បានជ្រះថ្លាមួយខ្ញុំផងអញ្ចឹងណាឬក៏ថាធ្លាប់ជ្រះថ្លាក៏ដោយគាត់អាចឈប់ស្រាប់ក៏បានដែរដោយខ្ញុំធ្លាប់បានជម្រាបតាំងពីខ្ញុំមិនតន់សឹកថ្ងៃដែលខ្ញុំសឹកអញ្ចឹងខ្ញុំអត់បាននិយាយទៅអ្នកដែលមិនចូលចិត្តខ្ញុំទេខ្ញុំនិយាយទៅកាន់អ្នកស្ដាប់ខ្ញុំស្រាប់ក៏ដោយថាតទៅមុខជាបណ្ដាំរបស់ខ្ញុំថាអាចបោះបង់ខ្ញុំបានតែកុំបោះបង់ធัวអញ្ចឹងណាបើធัวខ្ញុំនិយាយទៅពិបាកស្ដាប់ទៅស្ដាប់អង្គផ្សេងទៅស្ដាប់លោកគ្រូផ្សេងអញ្ចឹងណាខ្ញុំបានត្រៀមអញ្ចឹងហើយអញ្ចឹងណាมันជាបញ្ហាអីទេតែជាគោលការណ៍របស់ខ្ញុំទេបើទោះជាចង់ថាច្រើនជាងនឹង100ដងទៀតការងាររបស់ខ្ញុំក៏នៅដដែលដែរប៉ុណ្ណឹងដល់ម៉ោងខ្ញុំនិយាយខ្ញុំឆ្លើយហើយខ្ញុំឆ្លើយតែនណាសູ້ខ្ញុំទេខ្ញុំអត់មានឆ្លើយទៅនណាអត់សູ້ខ្ញុំទេហ្នឹងហើយថ្ងៃសុកហ្នឹងគឺថាខ្ញុំឆ្លើយសម្រាប់តែអ្នកមកសູ້ខ្ញុំទេបងប្អូននៅតែចង់ដឹងនៅតែចង់សູ້ខ្ញុំនៅតែឆ្លើយព្រោះអំពើមួយហ្នឹងខ្ញុំឃើញថាមិនមែនជាបទអក្រက်ទេហើយខ្ញុំក៏ដឹងខ្លួនឯងដែរថាវាចេញពីចិត្តក៏សល់តែចង់ឲ្យបងប្អូនយល់តែប៉ុណ្ណោះហ្នឹងហើយអញ្ចឹងខ្ញុំឆ្លើយសម្រាប់តែអ្នកចង់សູ້តែមានសំណួរខ្ញុំឆ្លើយតែបើអត់សំណួរខ្ញុំឈប់ឆ្លើយតែប៉ុណ្្នឹងឯងហើយមិនមែនតែសួរឆ្លើយទេតែមានពេលខ្ញុំនិយាយទៀតតែខ្ញុំយល់ថាធូរកន្លែងណាល្អខ្ញុំយកមកចែកទៀតហើយតែតនេពីកិច្ចការងារផ្សេងមានពេលខ្ញុំឡាយទៀតនេះជាទូរទស្សន៍របស់ខ្ញុំជា channel របស់ខ្ញុំជាទូរទស្សន៍របស់ខ្ញុំជាសិទ្ធិរបស់ខ្ញុំហ្នឹងហើយមិនអីទេកាលដែលខ្ញុំសឹកខ្ញុំមុនខ្ញុំសឹកខ្ញុំគិតចេះផងខ្ញុំគិតថាអ្នកដែលស្ដាប់ខ្ញុំទាំងអស់ហ្នឹងប្រហែលជាដូចក្នុង100ខ្ញុំគិតថាប្រហែលជាឈប់ស្ដាប់ខ្ញុំ90អ្នកឬក៏95អ្នកតាមមើលខកចិត្តខ្ញុំគិតចឹងផងកាលហ្នឹងប៉ុន្តែខ្ញុំបានត្រៀមរួចហើយថានៅស្ដាប់តែត្រឹមតែ10អ្នកក៏ខ្ញុំនៅតែនិយាយដែរផេកមួយហ្នឹងខ្ញុំថាឡើយត្រឹមប៉ុណ្្នឹងធ្លាក់មកដល់10ទៅដល់មកខ្ញុំនិយាយរូមមែនជាបត់អក្រិតទេគ
គឺជាការចែកធម្មទានខ្ញុំដឹងច្បាស់ថាជាគឺជាការចែកធម្មទានអញ្ចឹងណាអញ្ចឹងការងារមួយហ្នឹងឲ្យតែមានសុខភាពខ្ញុំធ្វើរហូតធ្វើរហូតថ្ងៃសុខណាឲ្យតែមានសុខភាពខ្ញុំធ្វើរហូតមានសុខភាពមានលុយបង់អ៊ីនធឺណិតខ្ញុំធ្វើរហូតវាលែងតែអូច្បាប់អូស្ត្រាលីហ្នឹងគេដាក់មកហ្មងថាអឺឈប់និយាយធោះអីចឹងទៅតែនិយាយទៅគេផាកនិយាយទៅគេផាកអានឹងបងប្អូនឲ្យនិយាយក៏ខ្ញុំឈប់និយាយដែរព្រោះតែនិយាយទៅគេផាកខ្ញុំតែនិយាយទៅផាកខ្ញុំអស់លុយខ្ញុំអានឹងខ្ញុំឈប់និយាយហ្នឹងឈប់និយាយមានតែប៉ុណ្្នឹងទីមួយខ្ញុំអស់សុខភាពអត់មានលុយបង់អ៊ីនធឺណិតហើយខ្ញុំអត់មានពេលវេលារបស់ខ្ញុំឬក៏និយាយទៅបលិសមកផាកអានឹងខ្ញុំឈប់និយាយទោះបងប្អូនចង់ឲ្យនិយាយក៏ខ្ញុំឈប់និយាយដែរតែនិយាយទៅគេផាកអស់លុយខ្ញុំអស់ credit ខ្ញុំឈប់និយាយឥឡូវអត់មានណាមកផាកផងអ៊ីនធឺណិតអាចនៅប្រឹងបងបានតាមទូរស័ព្ទឡាយក៏នៅមានអ្នកឧបត្ថម្ភបងឲ្យនិយាយទៀតអញ្ចឹងដល់ម៉ោងមិននិយាយមិនបានត្រូវតែនិយាយហើយ